បាទសួស្តីមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងសញ្ញាដុល្លារពណ៌លឿងហើយមូលហេតុអ្វីបានជាយើងបានសញ្ញាដុល្លារពណ៌លឿងហើយធ្វើម៉េចទើបយើងអាចដោះស្រាយដុល្លារពណ៌លឿងបានបើសិនជាយើងបានដុល្លារពណ៌ខ្មៅគឺស្រួលទេគឺអត់លុយតែម្ដងតែបើសិនជាយើងបានដុល្លារពណ៌បៃតងគឺយើងអាចរកលុយជាមួយ YouTube បានប៉ុន្តែករណីបានពណ៌លឿងគឺមានថាវីដេអូហ្នឹងគឺមិនអាចរកលុយបានដែរគឺមានការ limit ad មានថា ad អត់អាចចេញបានទេគឺមានថាអ្នកដែលចង់ផ្សាយពាណិជ្ជកម្មលើវីដេអូហ្នឹងគឺគេអត់អាចផ្សាយបានព្រោះមិនដឹងថាវីដេអូយើងនិយាយពីអីអូខេតោះឥឡូវយើងទៅមើលបងប្អូនគ្នាអញ្ចឹងយើងចុចកន្លែងនេះកន្លែងសេរីថ្មីណារបស់ YouTube Beta ហ្នឹងគឺយើងចុចកន្លែង filter នេះហើយយើងជ្រើសថា monetization អូខេ monetization តមកទៀតយើង click កន្លែងនេះ limit អូខេមានថា limit មានថាការចេញពាណិជ្ជកម្មហ្នឹងមានកំណត់អូខេអញ្ចឹងគឺមាន2ណានៅក្នុងវីដេអូខ្ញុំគឺមាន2ចឹងកន្លែង limit នេះគឺវាត្រូវការធ្វើការ review នេះ this video is running limit or no ad មានថាវីដេអូហ្នឹងគឺមានការកំណត់នៅ ad ឬក៏មិនមាន ad តែម្ដងណាគឺវាថាដោយសារ content វីដេអូហ្នឹងគឺវាអត់មានថាអត់ត្រឹមត្រូវឬក៏អត់ស័ក្តិសមជាមួយនឹងពាណិជ្ជកម្មដែលគេដាក់ណាហើយអ្នកដែល YouTube ហ្នឹងគឺមិនដឹងថារោលពាណិជ្ជកម្មអីដាក់ឲ្យត្រូវជាមួយវីដេអូហ្នឹងអូខេហើយទី2គឺដោយសារវីដេអូយើងហ្នឹងទៅសេចំណងជើងហ្នឹងគឺខុសណាគឺខុសចំណងជើងគឺ YouTube វាអានអត់ដាច់មិនដឹងថាយើងចង់និយាយពីអីហើយទោះបីសាច់ផ្ទៃខាងក្នុងរបស់តួវីដេអូទាំងមូលហ្នឹងនិយាយពីការមានថា download ពី YouTube មែនប៉ុន្តែចំណងជើងវាដាក់ទៅវាអត់ស័ក្តិសមជាមួយនឹងវីដេអូហ្នឹងអញ្ចឹងក៏ YouTube មិនអាចឲ្យពាណិជ្ជកម្មចូលបានដែរហើយមួយទៀតការ limit ad ហ្នឹងដោយសារដែលវីដេអូយើងហ្នឹងលក្ខណៈ sexy ឬក៏លក្ខណៈមានការកំណត់អាយុមានថាអាយុខ្លះមានថាអាយុក្មេងក្រោម18ឆ្នាំវីដេអូហ្នឹងគឺអាចចេញបានទេមិនអាចឲ្យពាណិជ្ជកម្មលើវីដេអូហ្នឹងបានហ្នឹងក៏ចេញដុល្លារពណ៌លឿងដែរតោះឥឡូវដោះស្រាយអ្នកនរគ្នាតែដោះស្រាយត្រូវការ request review តែមុន request review ត្រូវតែយើងត្រួតពិនិត្យវីដេអូយើងសិនតើវីដេអូយើងខុសពីអីអូខេអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំនិយាយពីការ download វីដេអូចេញពី YouTube ដោយមិនបាច់ប្រើ program អីទាំងអស់អញ្ចឹងកន្លែងនេះខ្ញុំធ្វើការកែណា how to download YouTube how to download video from YouTube in Firefox in browser Firefox okay how to download video from YouTube in browser Firefox okay ហើយខ្ញុំ copy កន្លែងហ្នឹងគឺចំណងជើងដាក់កន្លែងនេះអញ្ចឹងលេខ1គឺយើង say description time តិចមក go to add menu bar តមកទៀត to go to add on manager អូខេតមកទៀត search នេះ downloader download downloader express search ពាក្យហ្នឹងមកតមកទៀតយើង install អូខេអញ្ចឹងហើយមួយទៀតយើងមើល thumbnail យើងហើយមួយទៀតយើងធ្វើការនេះចេះខ្ញុំ copy ខាងក្រោមនេះមកខ្ញុំដាក់ខាងក្រោមនេះណានេះគឺយើងដាក់សិននេះណាគឺយើងមិនអាចដាក់អញ្ចឹងបានទេគឺយើងថតដាក់ដើម្បីខ្ញុំធ្វើ tag ទេអូខេ download វីដេអូអូខេហើយខ្ញុំកាត់ចេញវិញបាទខ្ញុំដាក់ក្នុងនេះអូខេ tag ឡើងទាំងអស់អូខេហើយខ្ញុំក៏ធ្វើការ add screen
ធ្វើការ end screen ដាក់នៅ end screen ណាចឹងត្រួតពិនិត្យវីដេអូឡើងវិញទាំងទាំងអស់ទាំង end screen ទាំងចឹងកុំឲ្យខាតខ្ញុំដាក់ឲ្យហើយតែម្ដងណាអូខេ end screen នេះយើង recommend វីដេអូទេអូខេដាក់2បានហើយយើង save ទៅវិញអូខេចេញមកហ្នឹងកន្លែងហ្នឹងគឺមួយទៀតគឺយើងធ្វើមើល advance គឺអត់មានប៉ះពាល់អីទេគឺកន្លែងនេះគឺ sign in study any blog អញ្ចឹងខ្ញុំដូរដាក់ education វិញអូខេកន្លែងហ្នឹងគឺមានប៉ុណ្ណឹងគឺឲ្យខ្ញុំ save អូខេហើយចំណងជើងយើងដូរហើយណាយើង save ហើយ save អស់ហើយអញ្ចឹងយើង save ហើយយើងអាច back មកវិញបានអូខេ save រួចរាល់ហើយយើងអាច discuss បានអូខេ discuss អញ្ចឹងតោះមកយើង save យើងបដូរឈ្មោះដូរអីហើយយើងធ្វើការ request នេះកន្លែង submit ហ្នឹងណាគេថា request review អូខេខ្ញុំមានថាត្រួតពិនិត្យ thumbnail និង meta mid YouTube advisor ហើយនិង guideline ត្រឹមត្រូវអស់ហើយអញ្ចឹងធ្វើការ review ឲ្យខ្ញុំផងអូខេសូម្បី thumbnail ក៏ដាក់ឲ្យត្រូវដែរដល់ឥឡូវធ្វើការ review ហើយធ្វើការ request review ហ្នឹងជួនកាលវាមួយ plate ហ្នឹងក៏ 2-3 នាទីក៏ YouTube ឲ្យតែម្ដងបើអញ្ចឹងទេបើសិនជានៅខុសទៀតគឺ YouTube អត់ឲ្យទេនៅតែ limit ចេញដុល្លារពណ៌លឿងហ្នឹងអញ្ចឹងខ្ញុំ refresh តើវាចេញពណ៌បៃតងឲ្យអត់អូខេអញ្ចឹងវាអត់តន់ឆ្លើយថាយល់ព្រមទេនេះអញ្ចឹង this video review demand reader suitable most advertise usually a final decision within 1 week អញ្ចឹងរងចាំមួយអាទិត្យក្រោយទើបអាចដឹងលទ្ធផលតើវីដេអូហ្នឹងធ្វើការស្នើសុំបានអត់ណាជាទូទៅគឺ1000 view គឺអាចធ្វើការស្នើសុំបានប៉ុន្តែបើសិនជាយើងបានសូម្បីតែ1 2ក៏បានដែរផុសភ្លាមក៏អាចចេញដុល្លារពណ៌លឿងដែរហើយវាបើសិនជាវីដេអូភ្លាមអញ្ចឹងយើង request ភ្លាមអាចដឹងភ្លាមប៉ុន្តែវីដេអូនេះសូមរងចាំរយៈពេល1អាទិត្យទើបអាចដឹងលទ្ធផលថាវាព្រមឲ្យយើង advertise អត់ចំណងជើងហ្នឹងណា How to download video from YouTube in browser Firefox អូខេយើង refresh ទៀតមកបើសិនជួនកាលវាឲ្យភ្លាមតែម្ដងអញ្ចឹងទេវារងចាំ1អាទិត្យអូខេឥឡូវអត់ទេត្រូវការរងចាំ1អាទិត្យណាហើយបើសិនជាយើងដូរចំណងជើងនឹងហើយនៅតែអត់បានទៀតគឺយើងត្រូវធ្វើការផ្លាស់ប្ដូរចំណងជើងនិងផ្លាស់ប្ដូរ thumbnail ទៀតណាចំណងជើងហ្នឹងគឺយើងផ្លាស់ប្ដូរថ្មីអូខេឲ្យត្រូវជាមួយនឹងវីដេអូយើងអូខេហើយវានឹងធ្វើការឲ្យអនុញ្ញាតឲ្យយើងហ្នឹងណាហើយបើសិនជានៅទៀតគឺបដូររហូតដល់វាឲ្យបើសិនជាវីដេអូយើងហ្នឹងគឺមិនប៉ះពាល់ដល់ក្មេងក្រោមអាយុ18ឆ្នាំហើយវីដេអូយើងត្រូវធ្វើម៉េចឲ្យដាក់ចំណងជើងឲ្យត្រូវជាមួយវីដេអូហើយមើលទៅឲ្យគេស្រួលយល់នៅវីដេអូខាងក្នុងតែម្ដងអញ្ចឹងទើបវាឲ្យជាដុល្លារពណ៌លឿងវិញអូខេមានតែប៉ុណ្្នឹងទេអញ្ចឹងយើងរងចាំមួយអាទិត្យក្រោយទើបអាចដឹងព័ត៌មានថាវា approve ឬ approve ណានេះកន្លែងនេះគឺវាថា one week សំទោសដុល្លារពណ៌លឿងហ្នឹងខ្លាយជាដុល្លារពណ៌បៃតងដើម្បីឲ្យរកលុយបានអូខេជាស្រ័យផងអូខេបាយបាយ